ប់ជាមួយម៉ាយ៉ានាងជាអ្នកគ្រប់គ្រងសហគមន៍ដាំតែមួយកន្លែងដោយសារតែការប្រែប្រួលអាកាសធាតុភូមិរបស់នាងបាននឹងកំពុងតែប្រឈមនឹងចំនួនទឹកភ្លៀងដែលបង្កផលប៉ះពាល់អវិជ្ជមានមកលើអាជីវកម្មរបស់នាងដោយហេតុថាម៉ាយ៉ាមានលទ្ធភាពតិចតួចក្នុងការទទួលបានហិរញ្ញប្បទាននាងជួបការលំបាកក្នុងការបន្តអាជីវកម្មរបស់នាងស្ត្រីជាច្រើនអ្នកខ្វះមធ្យោបាយបើកគណនីធនាគារនិងទទួលបានកម្ចីដោយហេតុថាពួកគេមិនអាចមានរបស់ធានាឬពុំមានប្រវត្តិអនុទានគ្រប់គ្រាន់វប្បធម៌កម្រិតអប់រំទាបនិងការផាត់ចែងអំពីដំណើរការធ្វើសេចក្តីសម្រេចចិត្តធ្វើឲ្យពួកគេរត់តែពិបាកក្នុងការទទួលបាននៅមូលនិធិដែលពួកគេត្រូវការតាមរយៈកម្ចីការប្រាក់ទាបដែលរៀបចំសម្រាប់ស្ត្រីម៉ាយ៉ាបានទិញបរិក្ខារសម្ងួតតែដើរដោយពន្លឺព្រះអាទិត្យដែលអាចឲ្យនាងបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុនិងជួយឲ្យអាជីវកម្មរបស់នាងកាន់តែមានជីវភាពមុខរបរនាងបន្តរីកចម្រើននិងចាប់ផ្ដើមជួយស្ត្រីបន្ថែមទៀតឲ្យធ្វើការហេរញ្ញប្បទានអាកាសធាតុមានសារៈសំខាន់ណាស់ក្នុងការឆ្លើយតបចំពោះការប្រែប្រួលអាកាសធាតុតែដើម្បីឲ្យវាមានប្រសិទ្ធភាពនិងសមធម៌វាត្រូវឆ្លើយតបនឹង gender ផងដែរហេរញ្ញប្បទានអាកាសធាតុដែលឆ្លើយតបចំពោះ gender គិតគូរពីតម្រូវការជាក់លាក់របស់ស្ត្រីបុរសនិងបុគ្គលដែលមាន gender ចម្រុះដើម្បីធានាថាផលិតផលនិងសេវាកម្មហេរញ្ញវត្ថុនានាពិតជាបានឆ្លើយតបទៅនឹងស្ថានភាពនិងសមត្ថភាពចម្រុះរបស់ពួកគេដើម្បីជួយឲ្យពួកគេអាចឆ្លើយតបចំពោះផលប៉ះពាល់ដែលបង្កឡើងដោយសារអាកាសធាតុខណៈពេលលើកកម្ពស់ជីវិតនិងជីវភាពរស់នៅរបស់ពួកគេផងដែរនៅពេលដែលស្ត្រីដូចជាម៉ាយ៉ាបានទទួលហេរញ្ញប្បទានដើម្បីប្រកបអាជីវកម្មដែលធន់ទៅនឹងអាកាសធាតុឬប្រើប្រាស់បច្ចេកវិទ្យាស្អាតពួកគេកាន់តែអាចបន្សាំខ្លួនទៅនឹងការប្រែប្រួលអាកាសធាតុនិងជួយកាត់បន្ថយការបញ្ចេញឧស្ម័នដើម្បីសម្រេចគោលដៅនេះការសហការក្នុងចំណោមតួអង្គពាក់ព័ន្ធគឺជាគន្លឹះរដ្ឋាភិបាលគួរបង្កើតបរិយាកាសអំណោយផលដើម្បីឲ្យស្ត្រីអាចទទួលបានផលិតផលនិងសេវាកម្មហិរញ្ញវត្ថុដើម្បីឲ្យវិស័យឯកជននិងដៃគូអភិវឌ្ឍន៍វិនិយោគលើគម្រោងដែលផ្ដល់ប្រយោជន៍ដល់ស្ត្រីនិងដើម្បីឲ្យសហគមន៍ពង្រីកវិសាលភាពនៃដំណោះស្រាយកាន់តែទូលំទូលាយគ្រឹះស្ថានហិរញ្ញវត្ថុរួមនឹងដៃគូក៏ដូចជាអង្គការនៅក្នុងស្រុកអាចបង្កើតមូលនិធិឆ្លើយតបទៅនឹងតម្រូវការរបស់ស្ត្រីបង្កើនអក្ខរកម្មហិរញ្ញវត្ថុដល់ស្ត្រីនិងរៀបចំផលិតផលហិរញ្ញវត្ថុទៅតាមស្ថានភាព gender នីមួយៗដើម្បីអាចពង្រឹងវិសាលភាពសេវាកម្មដល់ស្ត្រីដែលត្រូវបានផាត់ចែងពីសេវាហិរញ្ញវត្ថុបែបប្រពៃណីស្ត្រីនិងក្រុមងាយរងគ្រោះផ្សេងៗចាំបាច់ត្រូវតែមានឱកាសស្មើគ្នានៅក្នុងដំណើរការធ្វើការសម្រេចចិត្តសំឡេងនិងការយល់ឃើញរបស់ពួកគេចាំបាច់ត្រូវបញ្ចូលទៅក្នុងការសម្រេចចិត្តដែលកំណត់ពីដំណើរការរៀបចំគោលនយោបាយផែនការនិងថវិកាដើម្បីជំរុញឲ្យមានដំណោះស្រាយហិរញ្ញប្បទានដែលកាន់តែមានសមធម៌នូនីនុវ័ន្តនិងគណនេយ្យភាពហិរញ្ញប្បទានអាកាសធាតុដែលឆ្លើយតបនឹង gender មានសារៈសំខាន់ណាស់ដើម្បីឆ្លើយតបចំពោះវិបត្តិអាកាសធាតុនិងកសាងអនាគតកាន់តែស្មើភាពនិងកាន់តែមានភាពធន់សម្រាប់ទាំងអស់គ្នា។